ក្រុមអ្នកប្រកបរបររថយន្តធុនធ្ងន់រិះគន់បរិភ័ណ្ឌម្នាក់ដែលហ៊ានបញ្ជានគរបាលឲ្យចាប់រថយន្តនៅលើដងផ្លូវព័ត៌មាននេះឧបត្ថម្ភដោយ សប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរក្រុមអ្នកបើកបរបាននិយាយរំលឹកថានាវេលាម៉ោង2រសៀលថ្ងៃទី6ខែមិថុនាឆ្នាំ2022បរោះឈ្មោះអិនសុភវិជាបានបញ្ជាឲ្យមន្ត្រីនគរបាលចរាចរណ៍រាជធានីភ្នំពេញចាក់ចាប់ឃាត់រថយន្តរបស់ពូកួតកំពុងធ្វើចរាចរណ៍លើផ្លូវជាតិលេខ3ត្រង់ចំណុចវត្តឡែងនិងនៅត្រង់ចំណុចភ្លើងស្តុបបាគូក្នុងទឹកដីដង្កោរខរាជធានីភ្នំពេញក្រុមអ្នកបើកបរដដែលនេះបាននិយាយទៀតថាកន្លងមកឈ្មោះអិន សុភវិជាបានចេញមុខដោះស្រាយវិវាទដល់ម្ចាស់រថយន្តទាំងឡាយណាដែលមានសញ្ញាសម្គាល់ជាអសជីអឹមនៅក្នុងកាប៊ីនឡានឬបិទជាប់នឹងទ្វារឡានដោយមិនខ្វល់ពីការគោរពច្បាប់ចរាចរណ៍ផ្លូវគោកឡើយចំណែកអ្នកបើកបរខ្លះទៀតបាននិយាយចោទប្រកាន់ថាបរិសុទ្ធនេះមានអំណាចខ្លាំងជាងលោកអភិបាលរាជធានីភ្នំពេញរួមទាំងលោកស្នងការរាជធានីភ្នំពេញផងដែរចំពោះការប្រើអំណាចបង្គាប់បញ្ជាមន្ត្រី នគរបាលចរាចរណ៍ឲ្យចាប់រថយន្តអ្នកដតីដែលមិនមានប័ណ្ណសញ្ញាសម្គាល់ជាអឹមដើម្បីសម្គាល់ថាជាក្រុមបពុរបស់ខ្លួនឆ្លើយតបទៅនឹងការរិះគន់ខាងលើនេះនៅព្រឹកថ្ងៃទី8ខែមិថុនាឆ្នាំ2022លោកអិនសុភវិជាបាននិយាយបដិសេធចំពោះការចោទប្រកាន់ថាលោកមានអំណាចលើលោកអភិបាលរាជធានីភ្នំពេញនិងលោកស្នងការនគរបាលរាជធានីភ្នំពេញប៉ុន្តែលោកអះអាងថាលោកមានរថយន្ត ដឹកដីដឹកសាច់និងដឹកថ្មព្រមទាងបានរៀបចំជាក្រុមរថយន្តសម្រាប់ដឹកទំនិញធុនធំដែលមានសញ្ញាជាអឹមជាសម្គាល់ថែមទៀតផងលោកអិនសុភវិជាបាននិយាយថាខ្ញុំមិនមានបញ្ជាទេគ្រាន់តែស្គាល់ច្រើនស្គាល់មន្ត្រីតាមគោលដៅហើយយោគយល់គ្នាបាយទឹកជាមួយគ្នាលោកបានបញ្ជាក់ថាលោកអ្នកប្រកបរបរដឹកទំនិញធុនធំដូចជាដឹកដីដឹកសាច់ដឹកថ្មដោយមានរថយន្តផ្ទាល់ខ្លួនចំនួន 2 គ្រឿងហើយក្រោយមកបានចងក្រងជាក្រុមរថយន្តដែលសញ្ញាសម្គាល់អសជីអឹមនៅក្នុងកាប៊ីនឡាននិងបិទជាប់នៅទ្វារឡានពេលសួរថាតើលោកពិតជាមានអំណាចខ្លាំងដោយការលើកឡើងខាងលើមែនដែរឬទេលោកអិនសុភវិជាបានឆ្លើយបដិសេធថាខ្ញុំជាអ្នកជួយបាក់ជាក្រុមការងារបាក់ប៉ះពាល់ថ្នាក់ដឹកនាំខ្ញុំមិនហ៊ានទេគេថាគេនិយាយខ្ញុំមិនដឹង សប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ